ឆ្លើយហើយបើមកចេះហើយអញម៉ែឲ្យគេធ្វើការធ្វើបលិសស្អីណាមកជីកង់បីខ្ញុំមិនឲ្យលុយហើយហ្នឹងឯងមកខ្ញុំគាត់បាទជីកង់បីខ្ញុំមិនឲ្យលុយឲ្យខ្ញុំជីប្រជាខ្ញុំមកព្រមជីប្រជាហើយអត់ឲ្យលុយខ្ញុំឥឡូវជួយខ្ញុំបានជួយផលទៅក៏ឥឡូវមិនរឹមម៉ាត់អីក៏ឥឡូវយើងមែនទេបងគាត់បាប់ដើមជេរម៉ែជេរខ្ញុំហ្មងគាត់និយាយថាចាំមើលគាត់ហ្នឹងឯងគាត់ទេហៅបងគាត់មកគាត់ទេហៅអើគាត់មកណែណែឯងចុះមកសិតដល់ណែជីកង់បីអឺធ្វើហើយបត់ប្រជាហើយមិនបត់អញមានលុយហើយហើយខ្ញុំថាខ្ញុំអត់បត់ប្រជាទេចែបត់ធ្វើណាបត់ធ្វើណាបត់អាភ្លើងភ្លួកន្លែងកាសាំងខ្ញុំថាខ្ញុំអត់ដាច់ជីប្រជាទេអូខេបត់បានហ្នឹងបត់ទេខ្ញុំនៅកម្មនិគមហើយអត់ទេគាត់នៅកម្មនិគមណានៅទៅប៉ុន្តែខ្ញុំយកតែលុយខ្ញុំ3000ទេបត់ច្រើនបានតែអូនជីឡានមកគាត់ជីពីដើមឈើខ្ពស់ហើយគាត់ទៅលុយ3000ណាទៅមែនទេបងខ្ញុំសិនបែកញ៉ៃប៉ាក៏ដឹងឥឡូវគាត់ឲ្យខ្ញុំជីប្រជាប៉ុន្តែសំដីគាត់ឆ្លើយណាសួរបលិញមកឃើញណាជេរទាំងម៉ែខ្ញុំសិតតែអតៃហောင်းដែរទាំងអស់ឥឡូវពួកឯងខាត់កូនពួកឯងឈប់និយាយក្នុងនាមជាពួកឯងជាអាណាព្យាបាលគាត់ពួកឯងខាត់កូនទៅណាខ្ញុំខាត់ទៅសងខាងបាទហ្នឹងហើយឥឡូវឈប់អត់ទេបងខ្ញុំយកលុយពីគាត់អត់ទេគាត់អ្នកជីខ្ញុំខ្ញុំយកលុយពីគាត់ហ្នឹងហើយ3000ណាបាទមើលសំដីគាត់ដែរតើសំដីគាត់ច្បាស់បាទអត់ទេពួកឯងនេះទៅផោះតាំងអ្នកណាខុសណាត្រូវចាំមើលទៅបងខ្ញុំដោថ្ងៃ10000ជួយដោខ្ញុំ10000កុំក្អេងស្អាងអស់ចាស់អាស្ដាប់គេអ្នកនៅហ្នឹងទៅអ្នកឯងអាយុក្មេងតែអ្នកឯងខ្វះការព្រៀនបដៅណែឲ្យចាំមើលខ្ញុំខុសហូបអីមើលអត់ទេហ៎ទៅធោះទៅអូឆ្លើយណាក្អេងស្អាងបានបានបានបើគេទៅបបាទៅ